បានចម្រៀតសួរពុកម៉ែបងប្អូនអោកគ្នាបាទខ្ញុំបានមែងអីថ្ងៃនេះយើងនឹងនិយាយអំពីសំណួរដែលបានចោតសួរថាហេតុអីបានយើងគួរតែទិញដីបាទតាមពិតទៅវាអត់អីចម្លែកទេបើយើងចង់ទិញដីមកវាយើងមានលុយទៅហ្អេហើយយើងមានគិតថាដីវាទិញទៅមិនខុសសំខាន់ឲ្យតែយើងមានលុយទិញទៅហ្អេបាទ ក៏ប៉ុន្តែអ្វីដែលនៅពីក្រោយអ្វីដែលចាំបាច់បំផុតគឺតែយើងគួរយល់ដឹងថាហេតុអីបានយើងគួរតែចាប់ផ្ដើមរៀនទិញដីມັນថាតែដីប្រភេទហត្តាដីស្រែនឹងសម្រាប់អ្នកដែលមានលទ្ធភាពគពូគពូក៏អាចទិញនៅក្នុងធំធំវិនិយោគក្រតខ្នាតធំក៏ប៉ុន្តែបើមិនជាកម្រិតមនុស្សយើងដែលមានលទ្ធភាពតិចតួចគួរតែចាប់ផ្ដើមវិនិយោគតាមលទ្ធភាពដែលខ្លួនឯងមាន បាទទៅលើប្រភេទដីលោរួមគ៏ប្រភេទដីលំនើឋានផ្សេងផ្សេងពីព្រោះហេតុអីមានន័យថាបើសិនជាយើងគិតថាដីມັນដើងថាទិញដើម្បីអ្វីរួមគ៏យើងគ្មានគោលដៅថាតើយើងនឹងបំលែងលុយរបស់យើងជាមួយនឹងដីរបៀបម៉េចទេមនុស្សម្លោះយើងប្រហែលជាមិនអាចនឹងគិតថាតើយើងគួរតែចាប់ផ្ដើមទិញដីឬមួយក៏អត់បាទអញ្ចឹង ក្នុងចំណេចនេះខ្ញុំនឹងរំលឹកជូនពុកម៉ែបងប្អូនអោកគ្នាចំនួន3 4ចំណុចថាយើងគួរតែចាប់ផ្ដើមរៀនទិញដីដោយរបៀបនិចហើយហើយតែឲ្យបានយើងចាប់បានគួរតែទិញវានេះគឺជាបទពិសោធន៍ផ្ទាល់ហើយជួបជាមួយនឹងអន្តិជនផ្ទាល់ផ្ទាល់ហើយវិភាសាជាមួយគាត់ផ្ទាល់ផ្ទាល់តែម្ដងអញ្ចឹងចំណុចទី1ការទិញដីគឺដើម្បីប្រាប្រា តម្រូវការគឺតែងតែមានពេលខ្លះមនុស្សយើងអត់ដឹងថាខ្លួនឯងមានតម្រូវការជាមួយដីដល់ពេលទៅចាំបាច់បានចាប់ដ ாம் សបារ៉គឺវាហួសពេលទៅហើយវាខាតទៅហើយយើងស្ដាយក្រោយបាទអញ្ចឹងដើម្បីគិតទុកថាតិចទៀតយើងនឹងមានតម្រូវការប្រើប្រាស់ជាមួយនឹងដីម្ដុំនៅទីតាំងកន្លែងនេះដែលវាមានសក្តានុពលសម្រាប់ខ្លួនឯងបាទសម្រាប់ក្រុមហ៊ុនឬមួយក៏សម្រាប់គ្រួសារផ្សេងៗឧទាហរណ៍ ការប្រើប្រាស់ដីធ្លីតកតុងនឹងការសង់លំនៅឋានបើសិនជាបងប្អូននរគ្នាចាប់បានមានគ្រួសារបែកពីរឪពុកម្ដាយរបស់យើងយើងគឺត្រូវតែមានផ្ទះខ្លួនឯងបាទត្រូវមានទ្រព្យសម្បត្តិខ្លួនឯងបាទដូចជាដីផ្ទះឬមួយក៏មានគ្រួសារផ្ទាល់ខ្លួនដែលជាជំរកសម្រាប់ខ្លួនឯងអញ្ចឹងក្នុងការគោលដៅធម្មបំផុតក្នុងការ ដីបាទទី1គឺដើម្បីសង់ផ្ទះសម្រាប់ធ្វើអាគារសម្រាប់ធ្វើការិយាល័យសម្រាប់ធ្វើឃ្លាំងសត្វតាជាតម្រូវការប្រើប្រាស់ជំនួយនឹងដីអញ្ចឹងបើសិនជាបងប្អូនកំឡុងពេលនេះມັນបានគិតអំពីផែនការក្នុងការចាប់ដាមយកលុយរបស់ខ្លួនឯងមួយចំនួនទៅវិនិយោគដីຕົកនោះទេដល់ពេលនេះបងប្អូនត្រូវការចាំបាច់ម្លោះបងប្អូនប្រកាសជាខាត ខាត់ពេលវេលាខាត់លុយកិច្ចជាមិនខានមានអីថាមិនដូចព្រួយដែរបងប្អូនចាប់ដានថាអូឥឡូវខ្ញុំមានគ្រួសារខ្ញុំត្រូវការបៃពីពុកម្ដាយយើងអាចបានព្រៀងຕົកថាយើងគួរតែទិញដីមួយដុំទុកដើម្បីសង់ផ្ទះយើងអាចបានព្រៀងຕົកថាយើងគួរតែយកដីមួយដុំដើម្បីធ្វើឃ្លាំងសម្រាប់អាជីវកម្មសម្រាប់អូហ្វិសយើងនៅថ្ងៃណាមួយនៅលើផ្លូវនេះនៅលើផ្លូវរត់នៅលើផ្លូវកែងនៅលើផ្លូវមេយើងអាចបានគិត អញ្ចឹងវាធ្វើឲ្យយើងបាត់បង់ឱកាសដែលកំឡុងពេលហ្នឹងមានអាចលនៈទ្របមានដីទីតាំងល្អដែលយើងផ្លិចនឹងទិញយើងបាទជាយកលុយរបស់យើងទៅប្រើប្រាស់អឺរឹង FC ដែលធ្វើយើងខកហ្នឹងគឺចំណុចទី1ចំណុចទី2គឺទិញដីដើម្បីបានផលចំណេញមិនខុសទេបាទដីຕົកកណ្ដយូកាន់តែចំណេញកាន់តែច្រើន អោតដីស្របច្បាប់ដីចំតំបន់សក្តានុពលគឺហាងឆេងវានឹងមិនកប់យូរនោះទេដីដែលមានហាងឆេងគឺដីដែលមានសក្តានុពលទៅលើគម្រោងអភិវឌ្ឍនៅតំបន់ជុំវិញមានអ្វីខ្លះឧទាហរណ៍ដីនៅតំបន់ជ័យក្រុងមានគម្រោងរោងចក្រដីនៅតំបន់ដែលមានផ្លូវរត់ប្រវែង60ម៉ែត្រកាត់ក្រុងជាដើមឬមួយក៏ដីដែលមានការវិនិយោគរបស់គម្រោង ក្រៅប្រទេសឬមួយក៏ master plan ដែលរដ្ឋថាភិបាលបាននឹងធ្វើដីតំបន់នោះទៅជាកន្លែងសម្រាប់ដូចជា start ដូចជាកន្លែងកសានទៅជាសាលារៀនមន្តី8ឬមួយក៏កន្លែងមន្តីកាងាអីផ្សេងៗនោះហើយគឺធ្វើឲ្យខាងឆេននៅកន្លែងនោះក៏វាឡើងតម្លៃទៅតាមនឹងបើមិនជាយើងនិយាយអំពីដីដែលនៅតំបន់ជីក្រុង ឲ្យមានគម្រោងក្រុងរណបបងប្អូនគាត់តែចាប់ដើមដីដែលនៅក្នុងតំបន់កបាយកបាយនោះពីព្រោះគឺធ្វើឲ្យហាងឆេងរបស់យើងនឹងដីរបស់យើងនឹងមានតម្លៃហក់ឡើងខ្ពស់ជាក់ស្ដែងឧទាហរណ៍ដីដែលនៅក្នុងតំបន់ជិតផ្លូវ 60m ដែលការវិមុនដ াউন ឡាញមកផ្លូវ 60m សម្ដេចគឺជាបឹងគេហៅថាបឹងប្រពន្ធតែបច្ចុប្បន្នភាពនេះគឺនៅលើផ្លូវ 60m ម៉ាកាเร បាទມັນក្រោមពី2000ដុល្លារនោះទេអញ្ចឹងបើសិនជាយើងមានដីនៅក្នុងតំបន់ជិតជិតហ្នឹងនោះហាងឆេងរបស់យើងនឹងទទួលបាននៅការឡើងតម្លៃខ្ពស់យើងទុកកញ្ញុយយើងកាន់តែចំណេញព្រោះដីនៅនៅក្នុងក្រុងគឺតម្រូវការសំខាន់បំផុតពាក់ព័ន្ធទៅនឹងការសាងសង់លំនៅឋានចម្រុះមានដូចជាអាកាកុនដូផ្សារទំនើបវិឡាបូរីផ្ទះល្វែង នេះគឺសព្វតែជាតម្រូវការអញ្ចឹងបើសិនជាយើងមិនបានកត់ទុកមុនទេថាគាត់តែឆ្លៀតយកលុយមួយចំនួនរបស់យើងទៅដាក់នៅក្នុងដីទេម្ល៉ោះ3ឆ្នាំក្រោយ5ឆ្នាំក្រោយយើងអាចបានលុយដកមកវិញទេយើងប្រកាសជានៅទៅកាន់លុយកាក់សេននៅនឹងបាទបទពិសោធន៍ផ្ទាល់ដែលអតិជននៃខ្ញុំជួបមកគាត់គាត់ផ្ដាមចាញ់អំពីការទិញដីលោគាត់ទិញដីលោនៅក្នុងតំបន់មួយដែលនៅក្បែររោងចក្រហើយគាត់បានយក ដីរបស់គាត់នេះធ្វើជាផ្ទះជួលនៅពេលដែលគាត់មានចំណូលទៅផ្ទះជួលគាត់បានចាប់ផ្ដើមពង្រីកលុយរបស់គាត់ទៅទិញនៅតំបន់នេះបន្តិចនៅភូមិនោះបន្តិចខាងនេះបន្តិចខាងនោះបន្តិចយូរៗធ្វើឲ្យទ្រព្យរបស់គាត់ហ្នឹងកាន់តែកើនឡើងឬមួយក៏គាត់ទិញដីមួយដែលនៅក្នុងតំបន់សម្រាប់វីឡាវាមានតម្លៃនឹងខ្ពស់ជាងដីដែលនៅក្បែររោងចក្រមែនក៏ប៉ុណ្ណោះដីដែលនៅតំបន់ក្បែរវីឡាច្រើនក្បែរកន្លែងអាគារពាណិជ្ជកម្មច្រើន ويت ួយហើយឆេនដៃនៅកន្លែងនោះមានតម្រូវការខ្ពស់ទៅលើការធ្វើផ្ទះជួលហើយនិងហាងជួលអញ្ចឹងនៅពេលដែលយើងមានតម្លៃពីការជួផ្ទះបានខ្ពស់ការធ្វើហាងជួលឲ្យបានតម្លៃខ្ពស់ជួលឲ្យជំនាគាជួលឲ្យមន្ទីរពេទ្យជួលឲ្យក្លាំងធំៗអីផ្សេងៗនោះនោះតម្លៃជួលបានថ្លៃយើងប្រកាសជាមានចំណុចកាន់តែខ្ពស់យើងអាចយកលុយនេះ ទៅវិនិយោគធ្វើអីផ្សេងផ្សេងទៀតចំណុចទី3ដែរបងប្អូនគូដឹងនោះគឺគេហៅថាដីវាជួយផលិតចំណោអកម្មយើងបានដីដែលវាមានហាងឆេងដីដែលវាមានសក្តានុពលទៅលើកលែងជួលបាទគឺដីដែលវាមាននៅលើផ្លូវធំបាទដីដែលមានប្រជាជនរស់នៅច្រើនដីដែលមានชุมវិញនោះមានភាសារោងចាក់ កន្លែងជាម្ដងបម្រើការងារផ្សេងៗមានដូចជាក្រមហ៊ុនឬមួយក៏ហាងអីផ្សេងៗអ្នកដែលមកធ្វើការនៅក្នុងតំបន់កន្លែងហ្នឹងគាត់ប្រកាសជាត្រូវការទីតាំងដើម្បីស្្នាក់នៅគាត់អាចមានលទ្ធភាពក្នុងការទិញផ្ទះនៅតំបន់ជិតជិតហ្នឹងទេអញ្ចឹងគាត់ត្រូវការទីតាំងមួយដើម្បីជួលនៅជាក់ស្ដែងដោយយើងកអំពីឡើងមកពីខេត្តយើងត្រូវការជួលផ្ទះជួលផ្ទះនៅជិតសាលារៀន ទូទៅតែមានតម្លៃដែលយើងអាចទៅរួចឲ្យផ្សេងផ្សេងសុកចិត្តជីឆ្ងាញ់តិចក៏បានអញ្ចឹងបើសិនជានៅកណ្ដាក្រុងវាអស់ហើយតើលឺផ្ទះដែលថ្មីតម្លៃដីដែលមានពុះលោថ្មីវាអត់មានអីទេអញ្ចឹងគឺជាឱកាសសំខាន់នំផត់គឺដីដែលនៅតំបន់ជ័យក្រុងដែលវាមានហេដ្ឋារចនាសម្ព័ន្ធរួមគោគម្រោងអភិវឌ្ឍរបស់រាជរដ្ឋាភិបាលផ្សេងផ្សេងនោះយើងអាចចាប់ផ្ដើមឆ្លៀតយកដី ដល់25 20 20 20តាមរដ្ឋាភិបាលយើងអាចទៅរួចគូតែចាប់បានធ្វើជាក្លៀងជួផ្ទះជួដើម្បីមានចំណោអកម្មដែលធ្វើឲ្យយើងមានចំណោស្ថិរភាពមាន financial freedom មានសេរីភាពវរញ្ញវត្ថុនៅថ្ងៃណាមួយអញ្ចឹងចំណុចទាំង3ទាំង4នេះខ្ញុំជឿជាក់ថាបងប្អូនក៏បានដឹងពីវាហើយដែរក៏ប៉ុន្តែខ្ញុំចង់រំលឹកបងប្អូនឡើងវិញកុំឲ្យភ្លេចព្រោះពេលខ្លះ ແລະពេលនេះយើងមិនបានគិតមិនបានយល់អំពីវាវាធ្វើឲ្យយើងនឹងមិនបានអនុវត្តនៅពេលដែលយើងមិនបានអនុវត្តវាស្មើនឹងខាតចេះជួបគ្នានៅវីដេអូបន្ទាប់ទៀតបើសិនបងប្អូនមានចម្ងល់មានមានចំណួរហើយចង់សួរអាចខមមិនខាងក្រោមបានអរគុណចំពោះលី